ណសូមนมัสការចំពោះគុណបរតកណត្រៃទាំង៣ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏គៃលែងសូមนมัสការចំពោះព្រះធេរានុត្រគ្រប់ប្រអង្គសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្រប់ទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងវេលាគ្រាឱកាសនេះនឹងក៏ដូចជាការទស្សនាអញ្ចឹងនៅក្នុងពេលនេះខ្ញុំករណាអាត្មាភិ នឹងលើកយកនៅចំណុចធរអាជាបន្តដោយពីថ្ងៃមុនគឺនិយាយអំពីប្រយោជន៍បច្ចុប្បន្នណែដែលក្នុងភាពជាអ្នកគ្រប់គ្រងផ្ទះមានការសក្សមអំពីប្រយោជន៍បច្ចុប្បន្នយ៉ាងណាដែលព្រះសមត្ថសម្ពុទ្ធបប្រងទ្រង់ត្រាស់សំដែងនោះគឺអាត្មាភាពបានលើកយកមកហើយ ហើយជាបន្តថ្មាភិបនឹងសំដែងអំពីប្រយោជន៍ទៅក្នុងលោកខាងមុខហៅថាសំប្រាយកថាប្រយោជន៍ពីមុនហៅថាតធធម្មកថាប្រយោជន៍អញ្ចឹងជាបន្តទៀតគឺថ្មាភិបនឹងលើកយកអំពីសំប្រាយកថាប្រយោជន៍ប្រយោជន៍ទៅខាងមុខឬក៏ពុទ្ធបរស័តយើងទាំងអស់គ្នានឹងបានដឹង ការប្រយោជន៍ទៅខាងមុខយ៉ាងម៉េចនឹងអាត្មាភិបនឹងបានលើកយកមកសំដែងជាបន្តរីឯពតប្រសាទឬក៏អនាគតចាស់គ្រប់ព្រះអង្គចង់ដឹងអំពីប្រយោជន៍បច្ចុប្បន្ននឹងឬក៏តាមដានជាបន្តនៅក្នុង YouTube channel YouTube ក៏មានការសំដែងដែរខ្ញុំគណៈអាត្មាភិបដាក់ឈ្មោះនឹងសឹងហ៊ុន official ណងឲ្យញាតិញោមពតប្រសាទ ៣តែនឹងឃើញនៅក្នុង channel នោះហើយហើយនៅក្នុង Facebook page ក៏ឈ្មោះសឹងហ៊ុនដែរអញ្ចឹងអ្នកនិយមពុតប ò សัตว์អាចតាមដារស្ដាប់អំពីប្រយោជន៍បច្ចុប្បន្នហ្នឹងនៅក្នុង YouTube ក៏បាននៅក្នុង Facebook ហ្នឹងក៏បានដែរហើយនៅក្នុងអឺការសំដែងគឺមានច្រើនប៉ុវីដេអូ clip ដែលខ្ញុំគណៈអាមភាពມັນបានសូវជិះអាប់ឡូតចូលនៅក្នុង អឺគ្វេសប៊ុកប៉ាឡឺនេះចាប់ផ្ដើមនឹងអាប់នៅអឺបង្ហោះនៅក្នុងเพจជាបន្តហើយញាតិញោមពុទ្ធបរិស័ទអាចតាមតាស្ដាប់នៅក្នុង YouTube ឯកបាបានដែរនឹងគឺមានចំណុចធរអាជាច្បាស់ដែលខ្ញុំគណៈអាត្មាភិបបានចំណាយក្នុងការធ្វើធម្មទានគឺច្រើនដែរហើយប៉ុចអញ្ចឹងញាតិញោមពុទ្ធបរិស័ទអាចចូលទៅស្ដាប់បានបើមានលំងចောင်းស្ដាប់នៅក្នុង YouTube ក៏បានក្នុង Facebook ហ្នឹងក៏បានដែរអញ្ចឹង ជាបន្តទៅទៀតខ្ញុំបកកំណាអាទ្មាភិបនិងលើកយកអំពីសัมបរាយកថាប្រយោជន៍ណាប្រយោជន៍ទៅខាងមុខហ្នឹងគឺយើងនិយាយអំពីប្រយោជន៍បច្ចុប្បន្នអាទ្មាភិបបាននិយាយអីតទៅទៀតទេដែលពុទ្ធបរិស័ទយើងចូលទៅស្ដាប់ទៅហ្នឹងហើយប្រយោជន៍ទៅខាងមុខហ្នឹងគឺយ៉ាងម៉េចណាអញ្ចឹងគឺ យើងប៉ុនអស្គ្នាបានដឹងហើយអំពីមនុស្សយើងម្នាក់ម្នាក់ដែលកើតមកនៅក្នុងโลกនឹងក៏បានដឹងហើយថាកើតចាស់ឈឺស្លាប់ទីបំផុតទៅនឹងដល់នៅសេចក្ដីស្លាប់អញ្ចឹងនៅក្នុងប្រយោជន៍បច្ចុប្បន្នយើងមិនពេញអស់ហើយប៉ុន្តែប្រយោជន៍ទៅក្នុងប្រក្រលោកតែយើងគួរធ្វើយ៉ាងណាទៅទៀតនឹងព្រះសមាសមសម្ពុតព្រះអង្គទ្រង់ត្រាស់សំដែង នឹងគឺថាប្រាប់យើងកុំឲ្យយើងនឹងមានការសព្វិសិពលទៅនៅក្នុងបច្ចុប្បន្នហ្នឹងយ៉ាងម៉េចហើយនៅក្នុងបរលោកហ្នឹងយ៉ាងម៉េចទៅខាងមកហ្នឹងអញ្ចឹងយើងត្រូវសិក្សាអំពីគោលការណ៍នៃធម៌ដែលព្រះសម្មាសម្ពុទ្ធបងតรงតាស់សំដែងគឺប្រយោជន៍ទៅលោកខាងមកហ្នឹងគឺថា សម្រាប់អ្នកដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខគឺនិយាយរួមថាស្លាប់ពីโลกនេះទៅកើតក្នុងโลกខាងមុខទៀតដែលយើងនិយាយដោយសនមត់ឲ្យងាយស្ដាប់បានគឺបនិសន្ធិទៅក្នុងโลกខាងមុខអញ្ចឹងនៅក្នុងโลกខាងមុខនេះឯងដែលយើងត្រូវការពឹងពាក់គឺអ្វីដែលជាប្រយោជន៍ទៅខាងមុខហ្នឹងគឺយើងត្រូវធ្វើយ៉ាងម៉េច គឺប្រយោជន៍នឹងមាន4យ៉ាងដែលសម្រាប់ពុទ្ធបរិស័ទកណាកុនចាស់គ្រប់ប្រអង្គនឹងត្រូវសាងនៅប្រយោជន៍ទៅក្នុងโลกខាងមុខនឹងទី1លោកលើកមកថាសទ្ធាសម្បត្តិណាដែលព្រះសមាសាសន៍ពុទ្ធបរិស័ទសម្ដែងថាសទ្ធាសម្បត្តិគឺដល់ព្រមដោយសទ្ធាទី2នឹងសីលសម្បត្តិ ដល់ព្រមដោយស ල් ទី3ចាក់អកសម្បត្តិគឺការបរិជ្ញាទី4បញ្ញាសម្បត្តិមានបញ្ញាហ្នឹងអញ្ចឹងនៅក្នុង4ចំណុចនេះដែលជាការដែលយើងត្រូវសិក្សាត្រូវឲ្យស្គាល់យល់អំពីប្រយោជន៍ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយយើងតកតងអំពីការຮູ້នៅ ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ត្រាស់សម្ដែងឲ្យយើងនេះបំពេញប្រយោជន៍បច្ចុប្បន្ននៅមានប្រយោជន៍ទៅក្នុងប្រ aloko ទី1គឺមានសទ្ធិសម្បទាសទ្ធិគឺការជឿណាព្រោះនឹងហ្នឹងឯងការជឿច្រះថ្លាទៅក្នុងអ្នកណាគឺជ្រះថ្លាទៅក្នុងតថាគតពោធិសទ្ធិការជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកបព្វប្រកតនឹងឯងព្រះអង្គ បានត្រាស់ដឹងនឹងមិនមែនថាជាការដែលត្រឹមតែសនរំដស្រេថាអូអស់ចាហើយទេគឺថាជាការត្រាស់ដឹងឡើងប៉ិទ្ធប្រកតនៅក្នុងលោកព្រះអង្គបានឆ្ងាយចាកសក្កិសត្រូវពុគិកិលេសឲ្យអស់ហើយនឹងឯងនៅតែយើងទេអញ្ចឹងយើងជឿប៉ុន្តែនៅក្នុងពុទ្ធសាសនាក៏មានអំពីសទ្ធានឹងក៏យើងត្រូវដឹងអំពី កម្មសទ្ធិាវិបាកសទ្ធិាកម្មសកតាសទ្ធិាតថាគតពុទ្ធិសទ្ធិឃើញដែរជាការជឿជាក់អញ្ចឹងហើយបានពុទ្ធបោស័ដ្ឋយើងទាំងអស់នឹងយើងຮູ້នៅយកជឿទៅលើអំពើកម្មអំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកណាសាងដល់នោះបាននៅសេចក្តីទុក្ខលំបាកផលវិបាកនៃកម្មនឹងឯងនឹងឲ្យយើងនឹងដល់នៅសេចក្តីទុក្ខឃើញទេ នឹងឯងដែលយើងត្រូវជួយជែកហើយជាពិសេសជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងហើយយើងមិនមែនចេះតែជឿងាយងាយទេញាតិញោមពុទ្ធបរិស័ទនឹងការដែលយើងជឿហៅថាសទ្ធាសម្ពាធនេះគឺជឿដោយមានភាពអឺវៀងវៃនៅក្នុងការជឿនៅការຮູ້នៅក្នុងបច្ចុប្បន្នដល់យើងជឿថាពុទ្ធត្រាស់ដឹងពិតប្រកបឡើយមែន នឹងមិនមែនតែចេះតែជឿទៅនៅក្នុង ਮੰ គលភញផ្អៅនៅក្នុងរឿងអីផ្សេងផ្សេងទេហ្នឹងឯងយើងត្រូវដឹងអំពីចំណុចហ្នឹងដែលពុទ្ធបរិស័ទយើងអ្នកកាន់ពុទ្ធសាសនាកុំឲ្យយើងប្រទាំងប្រទុះអំពីសភាពនៃនៃពុទ្ធសាសនាហើយនឹងអ வை ដែលផ្សេងពីពុទ្ធសាសនាហ្នឹងយើងត្រូវដឹងហើយបើយើងដឹងអំពីចំណុចនៃការពុតអាហ្នឹងយើងដឹងថាអូអ வை ដែលគូជឿ គឺជឿទៅលើការត្រាស់ដឹងរបស់បែសមា3ពុទ្ធជឿទៅលើអង្គើល្អនឹងអាក្រោះដែលខ្លួនបានសាងអ្នកណាសាងឲ្យគឺบ้านហ្នឹងវាអាចមាននៅសេចក្តីណាដែលក្រៅអំពីហ្នឹងទេញាតិញោមពុទ្ធបរិស័ទហើយយើងមកជឿទៅលើការត្រាស់ដឹងលើគុណបរតនត្រៃនេះសំខាន់ហើយបងសំខាន់ហើយមានអីដែលដែលឲ្យអអស់ចាជាងជាងព្រះសមា3ពុទ្ធ សម្មាសម្ពុទ្ធនេះគឺវាជាការអស្ចារ្យហើយនឹងយើងបានចែកច្បាស់ហើយមានគុណបរតនៈត្រៃនឹងមានសទ្ធាមានការជ្រះថ្លាសទ្ធាមុតមមនៅក្នុងពុទ្ធសាសនានឹងគឺសំខាន់ហើយហើយយើងទៅរកអីទៀតអ្នកញោមពុទ្ធបរិស័ទណានឹងយើងទាំងអស់គ្នាគូគិតទៅបងមិនបាច់ចាំខ្ញុំកណាអាត្មាភិបឬក៏គុណម្ចាស់អង្គណាផ្សេងផ្សេងនៃលោកសិក្សាឬក៏អ្នកប្រាជ្ញ អ្នកសិក្សានៅក្នុងពុទ្ធសាសនាហ្នឹង ਲੋ កបានដឹងច្រើនលោកពុញយោច្រានហើយតកតងពីសិទ្ធិធានហ្នឹងហើយយើងសិក្សាទៅតើអ្វីដែលយើងគួរជឿពិតប្រាកដហ្នឹងគឺជឿទៅលើការត្រាស់ដឹងជាអំពើល្អនិងអក្រក់នឹងហើយដែលយើងត្រូវដឹងចឹងណាបងអ្នកណាសាងអ្វីគឺបានដងឯងហើយពពុទ្ធព្រះអង្គត្រាស់ដឹងពិតប្រាកដมันមានបុគ្គលណាមួយមក ហើយថាចេះតែស្រែកទៅអត់ឲ្យມັນបានដឹងអំពីសភាពច្បាស់លាស់នោះទេអញ្ចឹងយើងទាំងអស់គ្នាក៏ដឹងនៅក្នុងការគ្រប់ប្រតិបត្តិអញ្ចឹងការជឿជាក់ហ្នឹងគឺទៅលើព្រះសម្មាសម្ពុទ្ធនឹងដែលជាប្រយោជន៍សំខាន់នៅក្នុងពេលដែលយើងមានសទ្ធាហ្នឹងណាគេហៅថាសទ្ធាសម្ពាធណាប៉ុហ្នឹងហើយសទ្ធាសម្ពាធ នឹងជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ២គឺលើកលើកមកថាសីលសាមពតិហ្នឹងហើយដល់ព្រមទៅការរក្សាសិលហ្នឹងយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទទាំងឯងថ្ងៃនេះក៏ជាថ្ងៃសិលដែរនឹងឲ្យព្រះអង្គតម្ដែងអំពីការសមាទានសិលនិងដោយការវាចានឹងជាពិសេសសិល5 អ្នករឹកកោសល8ិល10អីទៅតាមតាធាប៉ុន្តែលើកលើកនៅក្នុងការដែលយើងរក្សាស្ដល5ហ្នឹងក៏សំខាន់ហើយនៅលើកលើកមកព្រះអង្គសំដែងបកគលដែលវាចាក់ការមិនសំឡាប់សัตว์ឃើញទេនឹងណអ្នកមានសិលគឺជាអ្នកដែលល្អដោយការវាចាហើយជាការមិនប្រព្រឹត្តទៅដោយការសំឡាប់សัตว์ឃើញទេហ្នឹងហើយមិនសំឡាប់សัตว์ហ្នឹងហើយសំឡាប់សัตว์ឬក៏ទី2គឺការលួច ត្រាប់សម្បត្តិគេនឹងគឺវាចាມັນលួចມັນសម្លាប់អីណាគឺសមាទានសិលហ្នឹងប៉ុណ្ណានឹងឲ្យវាចានៅអង្ពើដែលມັນល្អគឺការសម្លាប់ហើយនឹងលួចត្រាប់គេឃើញណានឹងឲ្យត្រាប់គេដែលគេមិនបានឲ្យគឺមិនយកទេចឹងណាណានឹងវាឡើងតគេឲ្យគេប្រកេនគេជូនអាហ្នឹងយើងយកមកអត់អីទេ តែបើត្របរបស់គេដែលគេຮુંຮ aing ມັນກົວລວດត្រອບສໍາបត្តិគេແ퇴ຫນັງយើងວິຈາະຖະນັ້ນມີສັລຫນັງយើងວິຈາະການມັນສໍາລັບໂຕយើងມີສັລແມ່ນແນ່ຫນັງສັລ5ຫນັງໃຫ້ມັນປະປັດខុសໃນក្នុងກາມທີ3ນະກូនປະປົນນະດະໄຕຫນັງແດລគេຮુંຮ aing ລະສາໃຫ້យើងກໍມັນກົວປະປັດខុសໃນក្នុងກາມນັງໄດ້ຫນັງໃຫ້ມັນນິໄយກໍຫောက် แหนเปียកោខเปียមិនពិតអីហ្នឹងມັນគួរន័យទៅគឺវាចាគេណាន័យเปียដែលเปียពិតហ្នឹងเปียហ្នឹងឯងគឺជាเปียមានប្រយោជន៍มันញុះញង់នឹងន័យទៅនៅក្នុងเปียទៀងត្រង់ហ្នឹងហ่ะហ្នឹងគឺសភាពនៃបកលដែលវាចាណាព្រោះវាចាអំពីការអាมันការន័យហ្នឹងឯងគឺថាន័យเปียมันពិតហ្នឹងគឺន័យเปียពិតហ្នឹងឯង ແລະនឹងឯងមិនพูดพอណាนั่นคือនិយាយไว้ឲ្យវាមានសភាបហ่าថាបិទត្រង់នឹងបើថាឃើញអឺគឺប្រកាសជិឃើញបើថាលើឲ្យដល់ថាលើចឹងទៅយើងមិនគួរទៅកុហកបោកប្រាស់គេទេនឹងឲ្យរឿងសពថ្ងៃក៏អញ្ចឹងដែរបងការកស៊ីកាធ្វើអីផ្សេងផ្សេងពីយើងនិយាយកុហកច្រើនអានឹងមានទោសច្រើនណានឹងប៉ុន្តែយើងវាយចាក់នៅការនិយាយកុហក ហ្នឹងហើយណាអាហ្នឹងគឺអញ្ចឹងដែលមានសល់ទី4ហើយទី5គឺมันហកនៅសូរាឃើញណាសូរាហ្នឹងគឺសំខាន់ដែរបើយើងគិតតែទទួលទាននៅសូរាហ្នឹងហើយវានាំមកយើងហ្នឹងមាននៅសុខភាពมันល្អហ្នឹងហើយនាំបំផាល់ដល់ស្មារតីធ្វើឲ្យបាត់បង់ដល់ស្មារតីมันល្អទេ ហើយយើងគិតថាតតទៅទទួលទានសារាបានធ្វើការខាត់អ្នកណាស់ចឹងណាប៉ុន្តែយើងគួកិតអំពីសុខភាពផងជាចាំបាច់និងក្លៀនក្លៀនតែដល់ពេលយើងគិតថាដាក់ទៅដើម្បីបំបត្តិកង្វល់បំបត្តិបញ្ហាគឺមិនទេពេលខ្លះយើងដាក់ទៅបំបត្តិបញ្ហានៅពេលដែលវាអឺមួយគ្រាទេប៉ុន្តែទីំផុតទៅនៅតែឈឺចិត្តនៅតែចុកចាប់រដាលដោយសារតែ យើងនឹងឯងយកសូរានឹងត្រឹមតែថាធ្វើមិនដើម្បីឲ្យបំបត្តិຕົកតែមួយគ្រាទេអញ្ចឹងយើងគួរវិចារណាទៅហើយបើយើងខំប្រឹងប្រព្រឹត្តនឹងតទួលទៀននៅសូរានឹងវាអាចគ្រោះថ្នាក់នឹងមានដល់សុខភាពនឹងក្រិនខ្លើមក្រិនឲ្យច្រើនបងណឹងហើយនៅក្នុងភូមិនៅក្នុងស្រុកណឹងហើយរឿងនឹងសិតតែអោះថាវិការច្រើនហើយ ពងទៅលើកូនលើចៅហ្នឹងគឺថាកូនចៅហ្នឹងត្រូវរងទុក្ខលំបាកវេទនាព្រោះតែមើលលើពុកមើលម្ដាយហ្នឹងដោយសារតែថានៅពេលចាស់ទៅគឺឈឺដល់ឈឺទៅវាមានក្រិនថ្លើមហ្នឹងມັນងាយព្យាបាលអីអាហ្នឹងដែលជាទោសនៃការខ្វែបនៅសរាហ្នឹងគឺថាផឹកនៅសរាហ្នឹងនាំឲ្យមាននៅរោគចានបាទ អានឹងក៏យើងសិក្សាខ្លួនឯងទៅញាតយមបាល់សាត់មិនមែនខ្ញុំកណ្ដាធម៌ភិបលើកមកហ្នឹងគឺថាហើយយើងនឹងឈប់តែម្ដងទេប៉ុន្តែបើយើងឃើញអំពីទោអំពីសភាពដែលនាំបំផ្លាញនូវ smartday ខាតពេលវេលាហើយនឹងគឺថាពេលតែទូទានសូរាហ្នឹងគឺបើកបញ្ឆៃនៅកេះខ្មាស់អ្វីផ្សេងផ្សេងហ្នឹងគឺអត់អត់មានសល់ទេបង នឹងញ្ញត្តញោមពត់បបស័តឃើញហើយពេលខ្លះជេហែកហួគ្នានឹងដោយសារតែយកនៅសូរានឹងឲ្យលើកនឹងពីនេះពីនោះឲ្យអត់បានដឹងថាត្រូវយ៉ាងនេះយ៉ាងនោះទេពរពេលខ្លះទៅអាចខ្លាំងទៅរហូតដល់នឹងឯងមានសភាពអាក្រាតកាយអាក្រាតអីចឹងទៅព្រោះតែស្វឹងណាពរអត់បានដឹងទេនឹងហើយយកសូរានឹងឯង ជាគ្រឿងនាំមកយើងថាមានសុខភាពល្អមានអីល្អប៉ុន្តែដល់ពេលដាក់ជ្រុលទៅវាមានមានល្អណាបងផ្លូវមួយคล้ายទៅជាផ្លូវពីរអញ្ចឹងណាហើយបើករជនអីបុកគេបុកឯងច្រើនបងនឹងមានមានច្រើនដល់ដោយសារការទៅតួเตียนសរាននឹងវាបាត់បង់ smartday ប្រសិទ្ធាចាដោយការប្រមាទអញ្ចឹងណាបងហ្នឹងហើយមានច្រើនអញ្ចឹងវាมันអាចគ្រប់គ្រងនៅ smartday របស់យើងបាន នឹងហ្នឹងអញ្ចឹងទៅក៏មានបញ្ហាច្រើននឹងឆ្លោះកັບច័កនឹងមានចំនួនច្រើនអីហ្នឹងដោយសារតែត뚜ទៀនសូរាហ្នឹងឯងអាហ្នឹងយើងគួរតែគិតទៅរឿងហ្នឹងអញ្ចឹងគឺនៅក្នុងសីលសម្បទាហ្នឹងគេថាចេញអ្នកវាចានៃកាមមិនសំឡាប់មិនលួចទ្របសម្បត្តិអ្នកដតីមិនប្រព្រឹត្តខុសនៅក្នុងកាមមិននិយាយកុហកហើយវាចាគឺការមិនផិតនៅ តកស្រវងគឺសូរានិងមេរៃនេះដែលជាគ្រឿងបំផ្លាញស្មារតីនាំមានរោគច្រានហើយបើបង្ខំគេខ្មាស់អ្នកតៃអីហ្នឹងមានច្រានព្រោះតែរឿងសូរាហ្នឹងអញ្ចឹងកាលណាបើយើងវិជាគ្នាឃើញទេនឹងមានសទ្ធាជឿជាក់ទៅលើព្រះសម្មាសម្ពុទ្ធហើយនឹងអសីល្យសម្មតិធឹងដល់ប្រ ोम ដោយសិលនឹងឯង គឺថាសិលដែលយើងកាន់ជាប់ចំណេញចាកាលអញ្ចឹងទៅនឹងហើយយើងទទួលទានរសីកិច្ចការងារអីក៏រត់ទៅក៏ប៉ុន្តែយើងដល់ពេលវេលាដែលត្រូវចូលសមាធិសិលក៏សមាធិសិលទៅសិល5ក្តីសិល8ក្តីសិលនៃឯងគឺថានឹងឲ្យបានទៅកាន់បរៈលោកឃើញទេបកលដែលបានសមាធិសិលហ្នឹងណានឹងឲ្យបើនិយាយពីអានិសងវិញគឺថាអត់ស្មារដីហ្នឹងគឺថាអត់ វងវែងទេនៅពេលទីបចិត្តស្លាប់ញ្ញញ្ញោមពុតបលសត្វនឹងឲ្យមានកេតយុះមានកេឈ្មោះក៏ប្រុសតែសល់ដែរសល់នឹងឯងគឺថាវាសុខសាយទៅនឹងឯងសល់ហ្នឹងណាបងនឹងឲ្យមានភាពរស់នៅនៅក្នុងโลกហ្នឹងគឺថាញ្ញតញោមពុតបលសត្វមានសល់ហ្នឹងហើយជាពិសេសគឺថាពេលដែលធ្វើមរណកាទៅលោកលើកមកថាទៅកាន់សុខកតិសួរទេវលោកនេះគឺសម្រាប់អ្នកសមាធិនសល់ ធម្មទិនសិលខ្ចប់ខ្ជួនហ្នឹងគឺសិល5ហ្នឹងគឺថាជាធររបស់មនុស្សហើយតែបើយើងបាត់បង់សិល5គឺมันអាចបានជាមនុស្សបានទេណាហ្នឹងហើយដាច់សិល5មានការលួច plon ប្រព្រឹត្តខុសនៅក្នុងរឿងมันល្អផ្សេងផ្សេងហ្នឹងឯងវាធ្លាក់ទៅកណ្ដបាយភូមិទេហ្នឹងក៏ប៉ុន្តែបើយើងមានសិល5ល្អខ្ចប់ខ្ជួនឬកាន់សិល8សិល10អីចឹងទៅហ្នឹងប្រព្រឹត្តល្អអញ្ចឹងទៅគឺថា និងពុតបောស័តនឹងនាំទៅកាន់សុគតិសុវទេវលោកហ្នឹងឯងអញ្ចឹងញាតិញោមពុតបောស័តគុំយល់ថាលោកលើកទៅសុគតិសុវទេវលោកទេត្មាលើកអំពីប្រយោជន៍បច្ចុប្បន្នដែលពុទ្ធអង្គសម្តែងរួចហើយណាញាតិញោមពុតបောស័តអាចទៅស្ដាប់បានហ្នឹងហ្នឹងគឺមិននិយាយតែប្រយោជន៍ប្រាក់លោកហ្នឹងហើយសល់នឹងឯងនឹងសាងនៅសិក្តីល្អហើយគឺថា ពេលបីដូចជាក្បាលហ្នឹងកុសលធម៌ផ្សេងផ្សេងដែលយើងមានសិលហើយគឺថាធ្វើឲ្យកុសលធម៌ហ្នឹងវាកាន់តែរីកចម្រើនទៅបានហ្នឹងហើយអញ្ចឹងគឺសំខាន់ណាញាតិញោមថ្ងៃសិលហ្នឹងយើងសមាទានសិលឲ្យបានល្អខ្ជាប់ខ្ជួននឹងព្រោះថាសិលហ្នឹងឯងជាគ្រឿងអលង្ការជាគ្រឿងអឺការពារនឹងភ័យដែលពុតបរសັດយើងបានសមាទានសិលហ្នឹងគឺថាប្រព្រឹត្តទៅ នៅមានសត្វណឹងឯងជាទីពឹងសម្រាប់យើងទៅក្នុងប្រក្រឡងចឹងណាណាមានសត្វល្អបរិសុទ្ធទៅអាហ្នឹងគឺសីលៈសម្បត្តិហ្នឹងគឺឲ្យវាចានៅក្នុងកាមសំឡាប់សត្វมันលួចត្របมันប្របတ်ខុសក្នុងកាមมันនិយាយកុហកมันផឹកនៅទឹកស្រវាំងហ្នឹងចឹងណាញាតិញោមពុតបស់សត្វប៉ុហ្នឹងគឺធម៌ព្យាបលើកមកអំពីចំណុចទី2ដែលហៅថាសំបរាយសំបរាយកថាប្រយោជន៍ហ្នឹងគឺតកតងអំពីសត្វ សិលៈសម្បត្តិគឺដល់ប្រំដោយការរក្សាសិលហ្នឹងទី3គឺចាកកិសម្បត្តិគឺការអឺចេះបរិជ្ឆាបរិជ្ឆាទ្របសម្បត្តិទុនធានមានអីយ៉ាងណាញាតិញោមពុទ្ធបរិស័ទនឹងព្រះអង្គត្រង់លើកមកថាมันគួរកំណាញ់ទេលះបងនៅមច្ឆរយៈគឺសេចក្តីកំណាញ់ហ្នឹងការធ្វើទានទៅបរិជ្ឆាទៅប៉ុន្តែ យើងធ្វើទៅតាមធនធានរបស់យើងនឹងមានទ្រព្យសម្បត្តិមានកែលកងពិតូសរការណ៍ប្រឹងប្រែងរកតាំងពីក្មេងរហូតមកដល់ចាស់វ័យបណ្ណេះហើយយើងគួរតែចំណាយនៅទ្រព្យសម្បត្តិនឹងឯងធ្វើជាទៀនគេណាចេះបរិជ្ញាចាក់អក្យនឹងគឺធ្វើទៀនទៅហ្នឹងហើយដល់អ្នកមានសលដល់ប្រសង់ដល់ដូនជីដល់អ្នកកំសត់ ទោះរកកត់អីយើងឲ្យទៀនដោយអនុគ្រោះឲ្យទៀនចំពោះមនុស្សម្នាទូទៅអីចឹងទៅនឹងយើងយើងមានពេលវេលាយើងធ្វើបានតួប្រីតិចក្ដីច្រើនក្ដីចេះបរិជ្ញាទៀនឃើញទេហ្នឹងហើយមិនមែនថាឲ្យទៅទាំងអស់ទេយើងវាមិនតន់ដល់ដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ធ្វើទៀនហ្នឹងមកយើងនឹងវាមិនបានដល់កម្រិតនឹងដល់ការលះបងកូនប្រពន្ធនេះក៏ប៉ុន្តែយើងធ្វើទៀននៅក្នុង សភាពនៃការដែលយើងមានទ្រព្យសម្បត្តិនឹងតិចតួចក្តីច្រើនក្តីនឹងឯងធ្វើបො່ນទៅដាក់បាតទៅឬក៏ជូនចាស់ចាស់ឬក៏ជូនមេដាបៃដាឲ្យគាត់ប្រោរប្រាសនឹងឲ្យบ้านល្អទៅនឹងធ្វើទៀនជាមួយញាតអីដែលយើងមានបំណងយើងធ្វើនៅទៅតាមលទ្ធភាពដែលយើងមានអញ្ចឹងណាយើងបរិច្ចាគទ្រព្យសម្បត្តិនឹងឯងជាទៀនហើយទៀននឹងឯងក៏ជាហេតុនាំឲ្យយើងនឹង ម zauk, ាននៅសេចក្តីសុខសេចក្តីចម្រើនដោយសារការធ្វើទាននឹងឯងនឹងកើតនៅក្នុងអត្តភាពណានាគឺថាមាននៅទ្រព្យសម្បត្តិច្រើនចឹងណាណាបើយើងអត់ធ្វើទានអត់ចេះបរិជ្ញាទេគឺมันបានសម្បូរទ្រព្យសម្បត្តិទេអញ្ចឹងថាប្រយោជន៍ទៅក្នុងបរលោកនោះក៏យើងមានទ្រព្យសម្បត្តិយើងចេះកែច្នៃទ្រព្យសម្បត្តិនឹងឯងឲ្យទៅជាទាននិងបានជាប្រយោជន៍ទៅសម្រាប់ក្នុងបរលោកនឹង ចឹងណាញាតិញោមពុទ្ធបរស័តចឹងយើងគួរតលះបងនៅមិច្ឆរយៈឬសក្តិគំណៃនឹងការធ្វើទានទៅតិចក្តីច្រើនក្តីយើងធ្វើទៅណាហ្នឹងគឺថាសម្រាប់ thon thien ដែលយើងមាននឹងគឺលះបងនៅទ្រព្យធននឹងចាយជាទានឬក៏ជូនដល់អ្នកមានសិលប្រកេនដល់អ្នកមានសិលអីចឹងទៅអានោះដែរ អាចជូនដល់អ្នកកំសត់អត់ឃ្លានអីចឹងទៅនឹងឯងដែលជាការដែលប្រព្រឹត្តទៅក្នុងហៅថាចាគៈសាមបត្តិទីនឹងគឺសម្រាប់ប្រយោជន៍ទៅក្នុងប្រលោកដែលយើងបានធ្វើទីនឹងប្រៀបដូចថាយើងធ្វើប៉ុនធ្វើកសល់នឹងបានធ្វើឲ្យនឹងប្រៀបដូចថាយើងមាននៅទីពឹងគឺការធ្វើទីនេះនឹងដែរ ពុទ្ធពោតស័តយើងបានឲ្យសិកដីសករបស់អ្នកដតៃយើងក៏បាននូវសិកដីសកមកវិញនៃព្រះពុទ្ធប្រអងសម្ដែងរឿងការឲ្យទៀនហ្នឹងយើងបានដឹងច្បាស់ហើយអញ្ចឹងការលះបង់និងចាក់កិរហ្នឹងគឺថាសម្រាប់ប្រយោជន៍ទៅក្នុងប្រាស់លោកហ្នឹងហើយហើយចំណុចទី4ព្រះអង្គទ្រង់សម្ដែងអំពីបញ្ញាសម្បត្តិហ្នឹងគឺដល់ប្រំដោយបញ្ញាហើយបញ្ញាហ្នឹងសំខាន់បើឃើញទេមានសទ្ធាមានសល់ ចេះបរិជ្ញាហើយក៏ប៉ុន្តែមានបញ្ញាទៅជាមួយនឹងល្អណាបងសំដែងខ្ញុំពីបញ្ញាហ្នឹងគឺថាយើងដឹងអ வை ដែលគួរអ வை ដែលមិនគួរប្រព្រឹត្តទៅណានឹងបញ្ញានឹងឯងថ្លឹងថ្លែងនឹងឲ្យអ வை ដែលមិនគួរមិនគួរប្រព្រឹត្តនឹងមានបញ្ញាស្មារតីនឹងគឺសំខាន់ចាំយើងសិក្សារៀនសូត្រស្ដាប់ឲ្យបានច្រើនទៅការណាបើយើងបានស្ដាប់បានច្រើនទៅមាននៅបញ្ញា ឃើញណាហើយបញ្ញានឹងឯងអ្វីដែលធ្វើអ្វីដែលមង្គធ្វើនឹងពុតបောសັດយើងបានយល់ដឹងច្រើនចឹងទៅនឹងឯងដែលវាមិនងាយនៅក្នុងសភាពដែលតាបើយើងជឿអ្វីគឺយើងជឿដោយមានបញ្ញាឃើញទេអត់មានចេះទៅតាមពាក្យគេអត់មានចេះទៅទៅនេះទៅនោះអីទៅយើងមានបញ្ញាមានសធាហើយមានអមទៅដល់បញ្ញាទៀតឃើញណាញាតិញោមពុតបောសັດការធ្វើទានក្តីការ ហើយយើងសមាទានសល់ក្តីក៏យើងត្រូវដឹងថាអ្វីដែលយើងគួរនិងអ្វីដែលមិនគួរប្រព្រឹត្តទៅយ៉ាងនេះយ៉ាងនោះគឺមានបញ្ញាឃើញណែហៅថាចាបញ្ញាសម្បត្តិហ្នឹងអញ្ចឹងការណាបើយើងមានទាំង4ចំណុចទី1មានសទ្ធានិងមានសល់ណាចេះបរិជ្ញាទានហើយមានបញ្ញានេះឯងគឺលោកលើកមកថាជាប្រយោជន៍សម្រាប់ទៅក្នុងប្រក្រតី ឃើញនឹងប្រយោជន៍ទៅក្នុងប្រក្រតីលោកហ្នឹងទៅក្នុងលោកខាងមកហ្នឹងគឺថាមាន4ចំណុចនេះឯងហ្នឹងដែលធ្វើឲ្យយើងបានផ្លឺស្វាងអញ្ចឹងសរុបសេចក្តីមកវិញធរទាំង8ចំណុច បន្ទាយខ្ញុំគណៈអាមធិបលើកយកមកម្ដង១ឃ្លីបហ្នឹងគឺនិយាយអំពីប្រយោជន៍បច្ចុប្បន្នឥឡូវហ្នឹងអាមធិបថាអธิบายអំពីប្រយោជន៍ទៅប្រក្រតីកនេះក៏បានលើកមកហើយអញ្ចឹងទាំង8ចំណុចឬក៏ថាក្នុង4ចំណុចសម្រាប់បច្ចុប្បន្ន4ចំណុចទៀតសម្រាប់ទៅប្រក្រតីកហ្នឹងក៏យើងបានដឹងអញ្ចឹងបុគ្គលណាដែលមាននៅចំណុចទាំង8ឬក៏ថា4ចំណុចនេះ នឹងបានដឹងអំពីប្រយោជន៍បច្ចុប្បន្នប្រយោជន៍ប្រាណលោកយ៉ាងណាគឺថានឹងមានភាពរីកចម្រើនទៅបានអញ្ចឹងណាខ្ញុំពុទ្ធបរិស័ទអញ្ចឹងខ្ញុំបេការអាត្មាភិមសូមលើកយកមកប៉ុណ្្នឹងសម្រាប់ប្រគេនចៃជួនដល់ពុទ្ធបរិស័ទយើងឲ្យបានដឹងនៅក្នុងពុទ្ធសាសនាព្រះអង្គសម្តែងមានហេតុមានផលឲ្យយើងល្មមគួរនឹងទទួលយកបានហ្នឹងហើយបើពុទ្ធបរិស័ទយើងសិក្សាឲ្យរៀនទៅគឺថា អត់អីទេញាតិញោមណាយើងមិនអាចទៅជឿហើយនិយាយអីរឿងខុសខុសនឹងលើកយកមកដឹងតថានៅនេះល្អទៅលើកនោះនឹងទៅប៉ុន្តែយើងអត់ដឹងទេយើងមកសិក្សាអំពីប្រពុតិកាដែលព្រះអង្គសម្ដែងຕົកមកនោះយើងក៏មិនសូវជាការយកទៅឆ្លោះគ្នានៅក្នុងរឿងដែលជារឿងអត់បានការដែរ តែពពតប្រអងសំដែងមាននៅក្នុងបត្រៃបិដកនៅក្នុងអីយើងនាំគ្នាមកសិក្សានាំគ្នាទៅស្វែងយល់តទៅនឹងវិញប៉ុណ្ណានឹងជឿជឿវិញការដែលយើងយកទៅឆ្លោះគ្នាដោយអត់មានហេតុផលអញ្ចឹងទៅប្របាក់ន័យគ្នាផង ដល់បបាក់និយាយគ្នាដែលសារតែអត់មើលដែលសារតែអត់បានសិក្សារៀនសូត្រដល់យើងបានសិក្សាទៅយើងដឹងទៅអូពុពតប្រអងសំដែងប្រយោជន៍បច្ចុប្បន្នតាមានតាមិនមែនថាអត់ទេណាប្រអងមិនត្រឹមតែសំដែងត្រឹមតែដល់សួរនិពៀនតែម្ដងឯណាប្រអងសំដែងអី២បច្ចុប្បន្នហើយរហូតដល់ប្រអងប្រាប់ថាឲ្យដល់ប្រលោកនឹងគួរធ្វើយ៉ាងម៉េចយ៉ាងម៉េចទៀតឃើញទេអញ្ចឹងមានហេតុមានផលច្បាស់លាស់អត់មាន ចេះតែថាតាមការយើងដែលឃើញសម័យសម័យទេគឺពពុទ្ធប្រអងសម្ដែងប្រាពុទ្ធបលស័ពទាំងអស់ពន្តែភិក្ខុចាស់យើងมันបានចូលមកសិក្សាมันបានស្ដាប់มันបានអានបានមើលចឹងទៅឆ្លោះគ្នាតែរឿងថាចេះមួយចុះពីរទៅតែពពុទ្ធប្រអងសម្ដែងមានហេតុផលទៅយើងដឹងថាណាដែលគួរធ្វើណាมันគួរធ្វើណាដែលមានប្រយោជន៍ណាដែលមានប្រយ័ត្នมันមានប្រយោជន៍ ជឿហើយតើមានប្រយោជន៍គួរធ្វើយ៉ាងម៉េចអាហ្នឹងគឺយើងថ្លឹងថ្លែងបានហើយហ្នឹងហើយมันបានចាំទៅថាបុគ្គលនេះបុគ្គលនោះមកទេប៉ុន្តែបើយើងបានចូលទៅស ائب គប់ស្ដាប់នៅសពអរោះនិងចូលទៅយកចិត្តទុកដាក់ឲ្យមានយោនិសោម្នាក់សការៈការធ្វើទុកនៅក្នុងចិត្តដោយបាយប្រាជ្ញាឲ្យប្រពុតព្រះអង្គសំដາຍយ៉ាងម៉េចយើងមើលទៅតាមបុតិកាហ្នឹងទៅឲ្យយើងយកមកថ្លឹងថ្លែងទៅតើត្រឹមត្រូវទេអាហ្នឹងយើង យើងស្វែងយល់ទៅបានបានដឹងហើយញាតិញោមពុទ្ធបោស័ដ្ឋចឹងខ្ញុំគណៈអាមនាធិបលើកយកមកហ្នឹងសម្រាប់ប្រកេនជាធម្មទានហើយនឹងចែកជូនញាតិញោមពុទ្ធបោស័ដ្ឋនឹងបានសិក្សាទាំងអនខ្នីមិនមែនតែខ្ញុំគណៈអាមនាធិបច្បាយតែម្ដងទេតែអ្វីដែលសិក្សាបានប៉ុណ្ណាគឺលើកយកមកប៉ុណ្ណឹងបានញយុំថាមានកម្រិត នឹងកម្រិតយល់ដឹងបណ្ណាគឺប៉ុណ្ណឹងទេញាតិញោមពុទ្ធបោសសัตว์ទទួលបានបណ្ណាហ្នឹងយើងសិក្សាបន្ថែមទៅទៀតខ្ញុំកណាត្ថអាមាត្យពេទ្យក៏មិនថាញាតិញោមពុទ្ធបោសសัตว์នឹងយល់មិនត្រូវញាតិញោមពុទ្ធបោសសัตว์ហ្នឹងมันចេះมันដឹងมันហ៊ានថាទាំងអស់ទេប៉ុន្តែអវ័យតែអាមាត្យពេទ្យមានគឺអាមាត្យពេទ្យនឹងលើកយកមកនឹងបានសិក្សាបានទទួលក្នុងការអានបានស្លាប់ឯយ៉ាងទៅនឹងលើកយកមកសំដែងចេះជួយញាតិញោមពុទ្ធបោសសัตว์នឹងទៅតាមអវ័យតែមាន นឹងគឺយល់ដឹងបណ្ណាគឺតាមបណ្ណឹងហើយខខានអីយ៉ាងណានឹងញាតញោមពុតបောស័កនឹងថ្លឹងថ្លែងឲ្យពិចារណាគួរថាយកនៅចំណុចណាដែលគួរចំណុចណាដែលមិនគួរនឹងស្រាច់ញាតញោមពុតបောស័កទេញោមកណ្ដាស្មាភិបលើកទៅតាមໄວដែលបានយល់ដឹងនឹងគឺថានៅមានកម្រិតក៏ប៉ុន្តែចែកជូនញាតញោមពុតបောស័កបាទស្ដាប់ទៅជាធម្មទានអញ្ចឹងណាញាតញោមនឹងឯងមានអីពីពុរអ្នកប៊ូអត់មានអវ័យក្រោមពីចែក នៅនៅធូអាប៉ុណ្្នឹងទេហ្នឹងហើយបើយើងនិយាយអំពីធូអាគឺលើកយកអំពីអឺ55ពុតបរិស័ទមិនឲ្យធ្វើនៅអង្គើបាបឲ្យតាំងនៅក្នុងអង្គើល្អគេណាហ្នឹងហើយប្រាប់នៅពុទ្ធិកានៅពាកអាវາດណាតែព្រះសម្មាសម្ពុទ្ធព្រះអង្គ អឺសំដែងឲ្យມັນបានស្ដាប់នោះមកឲ្យញាតិញោមពុទ្ធបរិស័ទបានស្ដាប់បងប្អូនយើងបានស្ដាប់យល់ដឹងទៅហ្នឹងសម្រាប់ទូននទីអ្នកបុះមិនប៉ុណ្ណឹងហីប្រាប់ផ្លូវសួនអឺសំប្រាយកថាប្រយោជន៍ហៅថាប្រយោជន៍ទៅខាងមុខហ្នឹងហ្នឹងគឺមាន4ចំណុចដូចបានលើកមកឲ្យទី1សទ្ធិសੰបត្តិទី2សិលាសੰបត្តិទី3ណែចកៈសੰបត្តិទី4បញ្ញាសੰបត្តិ ណឹងមានសទ្ធាជឿជាក់ចំពោះប្រពុតឬក៏មានសិលទី3ទី2ហ្នឹងគឺមានសិលទី3គឺហៅថាអាចកៈសម្មទាការចេះបដចាទៀនទី4បញ្ញាសម្មទាមានបញ្ញានឹងទាំង4ចំណុចនេះគឺហៅថាសੰបរាយកថាប្រយោជប្រយោជទៅក្នុងលោកខាងមុខ ចឹងពុតបលសត្វបងប្អូនយើងកណាកុនចាស់គ្រប់ព្រះអង្គបានស្ដាប់ហើយនៅក្នុងចំណុចទាំងប្រយោជន៍បច្ចុប្បន្នក៏ដូចជាប្រយោជន៍ប្រាក់លោកដូច្នេះខ្ញុំកណាអាត្មាភិបសូមលើកយកមកប៉ុណ្ណឹងបានប្រកេននិងចែកជូនឲ្យញាតិញោមពុតមតសត្វប្រុសស្រីគ្រប់រូបទាំងអស់ឲ្យបានជាធម្មទានចឹងសូមប្រកេនបន់កសោសូមបន់កសោបានជាបច្ច័យរួចចាក់ទុកគ្រប់គ្នាគ្រប់ព្រះអង្គណាសូមអនុមោទនា